អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីកំណាស់លើកទី1តារាចម្រៀងហងមេចិត្ត100នាក់ត្រៀមចាញ់ចម្រៀងរួមគ្នាមិនដឹងពីរស់ប៉ុណ្ណាទេវ៉ាវគឺពិតជាមិនធម្មតានោះទេឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាប្រិមិត្តប្រកាសជាបានជ្រាបរួចមកហើយពីក្រុមហ៊ុនរស្មីហងមេដែលជាទូរទស្សន៍មួយកំពុងឈានមុខគេបង្អស់របស់កម្ពុជាដែលមានអ្នកចូលចិត្តតាមដានទស្សនាច្រើនបំផុតមិនត្រឹមតែប៉ុណ្ណោះផលិតកម្មហងមេក៏បានទិញកម្មវិធីធំធំជាច្រើនសុទ្ធតែជាកម្មវិធីលំដាប់ថ្នាក់អន្តរជាតិយ៉ាងណាមិញយើងដឹងហើយថានៅក្នុងក្រុមហ៊ុនហងមាសក៏មានតារាប្រុសស្រីជាច្រើនអ្នកសុទ្ធតែមានសមត្ថភាពខ្ពស់និងមានភាពល្បីល្បាញខ្លាំងក្នុងនោះដែរក៏មានតារាចម្រៀងវ័យក្មេងជាច្រើនបានចូលខ្លួនជាតារាចម្រៀងគ្រួសារហងមាសដោយពួកគេក៏បានឆ្លងកាត់ការប្រកួតប្រជែងក្នុងកម្មវិធីជាច្រើនផងដែរជាក់ស្ដែងកាលពីពេលថ្មីៗនេះក្រុមហ៊ុនហងមាសក៏បាននឹងត្រៀមបើកអាគារផ្លូហងមាសដោយក្នុងនោះយើងក៏សង្កេតឃើញថាក៏មានតារាចម្រៀងជាច្រើនអ្នកក្នុងផលិតកម្មរស្មីហងមាសក៏បានចូលរួមច្រៀងជាបទចម្រៀងដែលមានតារាចម្រៀងប្រុសស្រីជាច្រើនចូលរួមច្រៀងសរុបជិត100នាក់ឯណោះមិនត្រឹមតែប៉ុណ្ណោះតាមរយៈវីដេអូខ្លីរបស់លោកនីរតនាបានបង្ហោះឃើញថាមានការចាប់អារម្មណ៍ខ្លាំងនិងធ្វើឲ្យ fan ជាច្រើនពិតជាអន្ទះសាចង់ស្ដាប់បទចម្រៀងដំបូងដែលផលិតកម្មនេះបានចេញរួមគ្នាមានទាំងតារារៀមច្បងនិងតារាក្រោយជាច្រើនរួមចាពិតជាមិនធម្មតានោះទេយើងនឹងរងចាំទស្សនាទាំងអស់គ្នាថាតើបទចម្រៀងដែលច្រៀងដោយតារាចម្រៀងហងមាសជាង100នាក់ថាតើមានអត្តន័យបែបណាហើយខ្លឹមសារបែបណានោះពីរោះយ៉ាងណាយើងនឹងរងចាំសំដាប់ទាំងអស់គ្នាចាហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា